ជំរាបសួរបងប្អូនទាំងអស់គ្នាចាបងប្អូននេះគឺជាកំពង់ចម្លងស្ពានទី32ចាបើសិនជាបងប្អូនចង់មកលេងអីចានៅលើកោះនេះហើយបងប្អូនគិតថាអត់មានបងប្អូននៅនឹងផងទៅលេងមិនកើតចាបងប្អូនអាចទៅលេងផ្ទះខ្ញុំបានចាបងប្អូនបងប្អូនផ្ទះខ្ញុំមានរោងចាសម្រាប់ចង់រោងដាក់ប៉ីអីចា3 4គ្រួសារអីចឹងណាអត់មានគិតចាលុយអីទេបងប្អូនអាចទៅលេងបានចាបងប្អូនគឺទេសភាពពេលល្ងាចថ្ងៃរៀបលិចដែលខ្ញុំរៀបនឹងឡើងទៅភ្នំពេញវិញចឹងណាបងប្អូនចាហើយបើសិនជាបងប្អូនចាអឺមានឡានអីក៏ឆ្លងបានដែរបងប្អូនឃើញហើយនេះវាឆ្លងចាអឺនិយាយទៅឆ្លង24ម៉ោងបងប្អូនចាកំពង់ចម្លងនៅលើកោះហ្នឹងគេឆ្លង24ម៉ោងចាអញ្ចឹងបងប្អូនមិនបាច់ព្រួយបារម្ភទេចាបងប្អូនចង់មើលថ្ងៃរះក៏បានចង់មើលថ្ងៃលិចក៏បានចាហើយបងប្អូនចង់ស្រោខ្យល់អាកាសបែបធម្មជាតិធម្មជាតិបងប្អូនអាចទៅលេងនៅលើកោះថ្មីបានចាអរគុណច្រើនបងប្អូនទាំង